សូមគោរពជំរាបសួរសម្តេចឯកឧត្តមលោកជំទាវលោកលោកស្រីអនាងកញ្ញាជាទីគោរពរាប់អានកន្លងទៅនេះមហាជនប្រហែលជាបាត់សម្លេងខ្ញុំដែលធ្វើបទសម្ភាសជាមួយសិល្បករជើងចាស់យូរតិចហើយដោយសារតែខ្ញុំមានធុរៈរវល់លើការផលិតវីដេអូភាពយន្តនិងផលិតភាពយន្តឯកសារមួយចំនួនទៀតតែថ្ងៃនេះថ្ងៃទី21ខែមិថុនាឆ្នាំ2024ខ្ញុំនឹងធ្វើបទសម្ភាសមួយជាមួយនឹងតារាភាពយន្តរៀមច្បងសេងបទុមដែលជាសិល្បៈការនីដ៏ឆ្នើមក្នុងសម័យយុគមាសដើម្បីដូចថាកុំឲ្យបងប្អូនពុកម៉ែនឹករលឹកខ្លាំងពេកដោយថ្ងៃនេះខ្ញុំនឹងជម្រាបសាកសួរព័ត៌មានជាមួយនឹងអ្នកមីងសេងបទុមជុំវិញប្រវត្តិនៃបទមួយដែលមហាជនបានដឹងថាជាស្នាដៃនិពន្ធរបស់លោកស្រីសេងបទុមតែម្ដងគឺបទស្រណោះគ្រាដើមមហាជនមុខជាធ្លាប់ស្ដាប់នៅកិច្ចសម្ភាសរវាងលោកស្រីហ៊ុយមាសនិងលោកស្រីសឹមទូចដែលបានចេញផ្សាយនៅក្នុងបណ្ដាញសង្គមហើយមុខជាបានឮនៅឈ្មោះរបស់លោកស្រីសេងបទុមនៅក្នុងកិច្ចសម្ភាសនោះដោយលោកស្រីសឹមទូចបានយកបទចម្រៀងមួយបទដែលជាស្នាដៃនិពន្ធរបស់លោកស្រីសេងបទុមយកទៅចាក់ផ្សាយនៅក្នុងកិច្ចសម្ភាសនោះដែលធ្វើឲ្យមហាជនមានការឆ្ងល់ថាតើប្រវត្តិរឿងរ៉ាវនៃបទស្រណោះគ្រាដើមនោះមានរឿងរ៉ាវយ៉ាងណាខ្លះសំខាន់ម្ចាស់រឿងនៅមានជីវិតដល់សពថ្ងៃឥឡូវនេះខ្ញុំនឹងជួបអ្នកមីងសេងបទុមតាមរយៈទូរស័ព្ទសូមឲ្យអ្នកមីងរៀបរាប់ពីប្រវត្តិរឿងរ៉ាវនៃបទស្រណោះគ្រាដើមនេះសូមជំរាបសួរអ្នកមីងចាជំរាបសួរខ្មួយមានមហាជនមួយចំនួនគេឆ្ងល់ថាណាមីងកាលពីសម័យសង្គមហើយនិងសម័យសាធារណរដ្ឋហ្នឹងធ្លាប់បានសរសេរប្រវត្តិស្នាដៃជាចម្រៀងហើយលឺសូនអ្នកស្រីសឹមទូចហ្នឹងនិយាយនៅក្នុងសម្ភាសជាមួយលោកស្រីហ៊ុយមាសថាណាមីងបានតែងបទមួយឈ្មោះស្រណោះគ្រាដើមតើឬហ្នឹងយ៉ាងម៉េចទៅតើបទហ្នឹងជាស្នាដៃណាមីងមែនទេបាទខ្ញុំសេមែនក្មួយព្រោះពេលហ្នឹងវារឿងពិតវាកើតឡើងមានដោយសឹមទូចគាត់បាននិយាយអញ្ចឹងតែជារឿងពិតរបស់មិត្តខ្ញុំហ្នឹងគឺរឿងពិតរបស់ខ្ញុំនេះហ្នឹងហើយណាមីងអាចមានប្រសាសន៍រៀបរាប់ពីប្រវត្តិបាត់ហ្នឹងបន្តិចទេថាដើមចំយ៉ាងម៉េចបានបណ្ដាលឲ្យចិត្តណាមីងទៅសេបាទអើយក្មួយអើយកាលហ្នឹងវានៅក្មេងអាយុប្រហែលជា20ឆ្នាំអីហ្នឹងហើយកាលហ្នឹងវាមានរឿងបែកបាក់ប្តីប្រពន្ធគាត់មនុស្សគាត់ទៅចោលមីងទៅគាត់ខលខូចណាមីងដែលរវល់ថតកុនថតអីចឹងហើយក៏អើចឹងបានថារឿងជីវិតវាពិបាកនិយាយយើងស្រឡាញ់គេដោយស្មោះហើយយើងនៅក្មេងយើងស្រឡាញ់ណាស់យើងស្មោះណាស់យើងមិនដែលនឹកស្មានថាមានថ្ងៃណាមួយគេធ្វើអញ្ចឹងដាក់យើងតែតែមានថ្ងៃមួយគេទៅចោលយើងទៅយើងអត់បានក្រុមព្រៀបថាគេនឹងទៅចោលយើងតែថ្ងៃមួយគេប្រាប់ថាគេសុំបែកគេចោះទៅចឹងហ្មងយកអាវចោះទៅនេះសឹងឈួតទៅឈៀងកុំកើតអីកុំកើតវែងវាន់អស់គិតតែពីអគុយមើលមេឃរែងជួផ្ទះជាន់ទី3ហ្នឹងអគុយមើលតែមេឃហ្នឹងមេឃស្រទុំទៅយំទៅឃើញក្អែកឃើញសត្វស្លាបវាហើរជុំគ្នាទៅសបុកនៅឃើញឯងបែកបាក់កាន់នៅក្មេងមិនតន់ចេះគិតអីទេគិតតែពីនឹកគេហ្មងគិតតែពីស្រឡាញ់គេស្មោះគេអត់មាននឹកឃើញដល់អ្នកឯងមិនស្រឡាញ់ខ្ញុំខ្ញុំទៅហីទៅខ្ញុំទៅ
ដើរលេងភ្លេចទុកអីអត់ទេទៅជៀងបាននឹងក៏ទៅទាំងទឹកភ្នែកមកផ្ទះវិញនឹងឃើញខ្នើយនឹងថើបខ្នើយគេនឹងយកអាវគេមកពាក់ដេកអោបនឹងពាក់អាវគេនឹងទៅនឹងហើយស្រឡាញ់គេណាស់សណ្ដាស់គ្រាដើមចេះតែនឹកឃើញពេលដែលគេស្រឡាញ់យើងអូនណៃបងមើលឃើញស្រីណាក៏មិនដល់អូនណាអូនជាម្ចាស់ស្ត្រីតែមួយក្នុងជីវិតបងអីអីណាអីសັບគ្រប់លឺអស់ហើយស្រឡាញ់ណាស់អីណាស់ហើយនឹកឃើញអាគ្រាថ្នាក់ថ្នមយើងអាយើងបានអីឆ្ងាញ់ហ្នឹងយើងទុកអីគេយើងទៅថតកណ្ណាមកវិញហ្នឹងបានស្អីហ្នឹងទុកអីគេឲ្យឈ្នួលធ្វើមហូបគាត់គុណគេដូចថាសັບគ្រប់ទាំងអស់យើងស្រឡាញ់ណាស់ស្រឡាញ់ប្តីនឹងស្រឡាញ់ណាស់ប៉ុន្តែមិនដឹងម្យ៉ាងម៉េចកម្មរបស់មីងគឺស្រឡាញ់អ្នកណាគឺប្រត់អ្នកហ្នឹងគេក្បត់មីងមុនហើយតាំងដល់អញ្ចឹងទៅមីងក៏នឹកឃើញទាញយុគកដាធៀបគេងដល់គេងទៅគេងវាអត់លក់សោះប្រហែលយុគឡើងស្គមដូចកប់អញ្ចឹងក៏ຕົកមែនតែនកណ្ដឹងសឹងរស់មិនកើតណាយំម្នាក់ឯងនឹងឯងយូរយូរទៅមានម្នាក់វានៅជាមួយនឹងកូនឈ្នួលនឹងអ្នកឯងអ្នកឯងនឹកគេចឹងហើយគេមិនទៅចោលអ្នកឯងបាត់ទេអ្នកឯងយំម្លឹងម្លឹងថាយំអើយយំមកសិវថាថាមកបើទៅមកជ្រៀងណាឯងធ្វើបាត់ឲ្យមួយមើលកុំកើតទុកប្តីអីមើលណាទៅយកដាក់បាត់កំសត់មួយមើលឲ្យផ្អើលគេណាតែយកថាចឹងឲ្យបាត់នោះមកខ្ញុំយកមកសរសេរប្រូលទាញខ្មៅដៃមកសរសេររឿងទៅសរសេរជំនាញនឹងទៅយំផងសរសេរផងចឹងទៅក៏បានបាត់ទៅមកក៏សរសេរហើយក៏យកទៅឲ្យមកសិវថាវិញក៏គេហៅថតគ្រាន់តែចាប់ផ្ដើមគេវាយព្យាណូហ្នឹងយើងចាប់ជ្រៀងហ្នឹងជ្រៀងអត់កើតទឹកភ្នែកនោះវាចេះតែមកមិនដឹងមកពីណាតែជ្រៀងមិនកើតដេកពីបេដងនេះថាមិនកើតទេឃើញសំទុះដើមមកបាក់ដៃណាយកទៅចេះតែជ្រៀងកើតទេថតមិនកើតហ្មងវាយំជីវិតវាមានពេលអញ្ចឹងដែរណាក្មួយកណ្ដឹងវានៅក្មេងដឹងមួយតែពីស្រឡាញ់គេដឹងមួយតែពីនឹកគេចង់គេក្បត់នេះក៏មិនខឹងគេគិតតែពីនឹកក្បត់តែគេមកវិញថាសឹកគេមកវិញថាធ្វើម៉េចឲ្យតែគេមកវិញទោះបីគេធ្វើខុសមិនក៏ដោយអត់ទោះឲ្យគេប៉ុន្តែធ្វើម៉េចឥឡូវវាអើកណ្ដឹងវានៅក្មេងពេលនោះបាត់នឹងដំបងអ្នកមីងអ្នកជ្រៀងទេអញ្ចឹងណាមីងចាជាមកកាចូលស៊ីចូលយំចូលស៊ីចូលយំឲ្យតែចាប់នេះហ្នឹងគឺថាឲ្យតែគេវាយព្យាណូប្រើគាត់ណាស់សំណោះគ្រាដើមហ្នឹងទឹកភ្នែកទៅមកពីណាហាមាត់ជ្រៀងអត់កើតមកបាទយំមែនតែនយំមែនតែនអូមីងមីងទៅឃើញខ្លួនឯងកណ្ដឹងដូចអាណិតខ្លួនហ្នឹងមកគោលងងស្រឡាញ់គេដល់ថ្នាក់ហ្នឹងសោះបាត់សំណោះគ្រាដើមហ្នឹងលោកស្រីសឹមទូចក៏បានជ្រៀងជំនួសអ្នកមីងទៅអត់ទូវាបញ្ជាក់ទៀតវាថានេះបន្ទុំឯងណាមិនដែលជ្រៀងបាត់ស្លូកស្លូអីទេច្រើនអីទេគេទេមិនសូវមានបាត់អីច្រៀងគេទេឃើញបងើយបងើយអើខ្ញុំមែនអីថាចុះបើអើគឺអើយហើយបើច្រៀងវាមិនកើតទូឯងច្រៀងទៅស្រីក៏ទូឯងប្រុសនិយាយតែប៉ុណ្្នឹងមីងដើរចេញហ្នឹងមិនដឹងស្ដាប់គេថតផងអូស្ដាប់ទៅនឹងនាំទឹកភ្នែកទឹកសបោទៀតវាឈឺចាប់ណាស់មួយបាទប៉ុន្តែឥឡូវវាលែងហើយវាលែងឈឺចាប់ហើយវាដល់គិតទៅក៏គិតថាកណ្ដឹងយើងក្មេងយើងលងស្រឡាញ់គេយើង
យើងស្រឡាញ់គេហូសពីខ្លួនយើងណាមីងចុះអឺមុននឹងណាមីងតែងបាត់នឹងណាមីងធ្លាប់បានតែងចម្រៀងពីមុនមកទេទើបអាចតែងបាត់នឹងបានអត់មានតែងច្រើនដែរតែងឲ្យសិនគៀតតែងឲ្យអីមីងតែងបន្តិចបន្តួចអីទេមួយគេបានប្រហែលបាត់ទេទីបីបាត់ទេមិនច្រើនទេក្មួយចាមិនច្រើនទេណាមីងណាមីងមើលណាមីងសាកច្រៀងបាត់សំណោះគ្រៀតដើមឥឡូវមើលតើសំឡេងណាមីងយ៉ាងណាទៅបាទត្រមងគ្រៀតដើមយើងរស់នឹងគ្នាតែណាមកណាទាំងគូត្រង់សងចំណៃមួយម៉ាត់មិនបានរំលងថ្ងៃនេះប្របងអើយអូនស្រីជុំអូចាដូច្នេះបាត់ជាដំបងនេះមានបំណងនឹងយកបាត់អីមកជូនអស់លោកអ្នកនាងយើងដែរចាបាត់ជាដំបងនេះគឺបាត់ស្រណោះគ្រាដើមអឺគឺជារឿងផ្ទាល់របស់មិត្តណាចាមិនមែនគឺជារឿងផ្ទាល់របស់ខ្ញុំទេគឺជារឿងផ្ទាល់របស់មិត្តខ្ញុំម្នាក់អូចាអឺរបស់មិត្តអ្នកនិពន្ធណាដែរចាមិត្តខ្ញុំគឺនាងសេងបតុមអូចានាងបានតែងប្រោផ្ទាល់ខ្លួនឯងតែម្ដងចាអឺចំណែកបတ်ភ្លេងបោះចាបတ်ភ្លេងរបស់លោកម៉ក់ស៊ីវដ្ឋាចាចាដូច្នេះខ្ញុំនឹងរងចាំស្ដាប់បတ်ស្រណោះគ្រាដើមជាមួយនឹងអស់លោកអ្នកនាងស្ដាប់របស់យើងThank you.
កស្រីសិនគៀតបាត់អីដែរចាព្រោះអាងរូបស្អាតតែហ្នឹងមានដូចកំហាក់អីគេអ្នកជួយកែសម្រួលដែរប៉ុន្តែកែសម្រួលហ្នឹងតែដាក់ពាក្យធ្ងន់ធ្ងន់ឲ្យគ្នាដង្កូវស្មើគ្រោបតិចចេះស្អីឯងមកកែពាក្យមីងមីងខឹងសឹងអីព្រោះអាងរូបស្អាតបានណយជីវិតសប្បាយភ្លេចគិតក្តីទុកក្នុងលោមានតែងឲ្យវាហ្នឹងណាគេហ្នឹងវាបែក boyfriend វាបែកចិត្តពីកូនហ្នឹងវាទៅស្រឡាញ់អ្នកណាទេមានដឹងឯងរឿងរបស់គេហើយទៅកូនមីងសរសេរបတ်ហ្នឹងឲ្យវាទៅហើយវាស្រឡាញ់វាថាអ៊ូអញស្រឡាញ់ហ្នឹងអាហែងសរសេរល្អហើយយកឲ្យបុចកំហាក់កែថាមើលជួយមើលមិនដែរដូចកំហាក់កែដាក់អកដាលលេងលេងធ្ងន់ហ្មងអីឆ្លក់នៅតណ្ហាស្នេហាជាប់ជោគអេតែមិនតែដាក់ចឹងឲ្យវាមីងក៏ទាញមកវិញមកលុបទៅហើយមិនទេតែថតចឹងទៅមីងកុំសើបានមើលអីដែរសរសេរហុចសរសេរហុចទៅឲ្យតែបានទៅមិនជាដាក់ feeling អីប្រមាណទេតែសេនឹងឃោសនាការនឹងភ្លាមនឹងឯងហើយមកស៊ីវិថាយងកាគាត់ខ្ជិលគាត់រួញមកម្ដង5បាត់អីអេបងប៉ោងឯងឲ្យខ្ញុំគាត់ឈ្មោះប៉ោងហៅគេប៉ោងឯងរួញឲ្យខ្ញុំមិនហ្នឹងខ្ជិលណាស់មិនសើតែ2បាត់ទេទៅហើយទៅអង្គុយផឹកកាហ្វេមួយកៅសការសុខសខានឹងក្រៅរែងឃោសនាការមកវាមិនតន់ដល់ពេលថតនោះចាគេហៅជួយចឹងពេលឡើង TVA ដូចអស្អីបាត់ស្អីឬគេថាបងមកស្អីបងជាជ្រៀងអីហ្នឹងចេះតែជួយសរសេរថាគាត់ថាខ្ញុំសរសេរយ៉ាប់គាត់អត់ជ្រៀងតែគាត់ថាខ្ញុំសរសេរយ៉ាប់គាត់ក៏អត់ជ្រៀងគាត់ដឹងខ្ញុំសរសេរថាអូអត់អីទេតែជួយមកនេះមិនអត់ឲ្យគេដាក់ឈ្មោះទៀតគេច្រើនមានឲ្យគេដាក់ឈ្មោះទៀតថានោះដាក់ឈ្មោះខ្លួនឯងសរសេរទៅពួកអីជាដាក់កាននោះអត់ដឹងថាអូថ្ងៃក្រោយទៅជាស្នាដៃអីហើយមកបត់ហ្នឹងដោយសារនាងទូចទៅវានិយាយបើវាមិននិយាយគ្មានអ្នកណាដឹងទេមីងដែរអួតអាងអីទៅក្មួយអើយព្រោះមីងនឹកថាជារឿងគាត់ជារឿងទៅយើងសរសេរកំណាភ្លេងនេះអត់ដឹងថាស្នាដៃខ្លួនហ្នឹងຕົកមកដល់សប្ដាហ៍ថ្ងៃស្រាប់តែគេសើហឺមកផ្អើលណាផ្អើលណីចឹងមីងអត់ដឹងទេដូចយើងមិនដឹងមិនស្គាល់តម្លៃទេថាតម្លៃអសរសាសតម្លៃការនិពន្ធរបស់យើងអត់ដឹងថាថ្ងៃក្រោយទៅគេយកមកធ្វើជាមរតកជាទេទុកបានជូនដល់ប៉ុណ្ណឹងអីប៉ុណ្ណឹងណាអត់ដឹងអីទេក្មួយកណ្ដឹងអត់ដឹងអីទេមិនដឹងដូចឥឡូវហ្នឹងអង្គុយសរសេរងាប់ឥឡូវនេះសរសេរបាត់ប្រាក់ចង់200បាត់ហ្នឹងស៊ីឌីឡើង3 CD ល្អចាំងាប់អត់មានធ្វើ CD 5ហ្នឹងបាទណាមីងក្មួយអរគុណច្រើនណាស់ហើយមហាជនក៏នឹករលឹកណាមីងបើបាត់សម្លេងយូបាទអត់អីទេចាអរគុណច្រើនណាមីងជូនពរសុខសប្បាយចាអរគុណ